អស់គ្នាពូមីងទាំងអស់គ្នាជាសួរមិត្តភ័ក្តិទាំងអស់គ្នាជួបខ្ញុំមកអានសៀវភៅថ្នាក់ទី2មិត្តភ័ក្តិទាំងអស់គ្នាមកស្ដាប់ខ្ញុំនិយាយសៀវភៅភាសាខ្មែរថ្នាក់ទី2ហើយនឹងអានស្រៈនិស័យមាន23តួហើយនឹងជនជំនះមាន33តួមេរៀនទី1ស្រៈនិស័យនឹងជនជំនះស្រៈនិស័យស្រៈអាស្រៈអេស្រៈអេស្រៈអឹកស្រៈអឺស្រៈអុកស្រៈអូស្រៈអួរស្រៈអាស្រៈអឺស្រៈអៀស្រៈអេស្រៈអែស្រៈអៃស្រៈអោស្រៈអៅស្រៈអំស្រៈអំស្រៈអាំស្រៈអាស្រៈអោស្រៈអេស្រៈសញ្ញាខំជនជំនះនឹងជើងជនជំនះជនជំនះពួកអកចង្កខចង្កចចង្កឆចង្កថដចង្កដថចង្កថតចង្កណតចង្កថចង្កថបចង្កបផចង្កផសចង្កសហចង្កហអសលអចង្កអជនជំនះពួកអកចង្កខចង្កងចង្កចចង្កចឆចង្កឆញចង្កញដចង្កដខចង្កខតចង្កតថចង្កខណចង្កណបចង្កបផចង្កផមចង្កមយចង្កយរចង្ករលចង្កវជនជំនះមាន33តួកខក